មើលទៅសាហាវមែនទេបងប្អូនមើលនេះបុកបុកលេងបុករះចឹងហ្មងហើយដឹងស្លាប់ដឹងរស់អីទេអូយសាហាវអត់មានចរាចរណ៍អត់មានដឹងច្បាប់ដឹងទម្លាប់អីទេនេះហើយពួកអាចិនចឹងហើយពួកអាចិនដែលចូលស្រុកខ្មែរវាមិនខុសពីអាតកោហ៊ុនហ្មងទេមិនខុសពីអាហ៊ុនសែនហ្មងទេព្រោះចិនដែលពួកចិនដែលចូលស្រុកខ្មែរសិតតែចិនដែលគេលេងទទួលស្គាល់ហើយហ្នឹងវាមិននឹងចូលប្រទេសណាក៏វាត្រួតពិនិត្យមើលដែរថារដ្ឋាភិបាលនឹងវាយ៉ាងម៉េចអញ្ចឹងវាចូលស្រុកខ្មែរទៅវាដូចព្រោះមើលទៅហ៊ុនសែនវាចរិតអញ្ចឹងកងកាចព្រៃខ្សៃសាហាវយងខ្នងអញ្ចឹងវាចូលពួកចិនស្រុកនេះនៅស្រុកគេគេអត់ទទួលទេនៅប្រទេសគេនេះគេអត់ទទួលទេពួកដែលចិនខូចខូចអញ្ចឹងព្រោះចិនស្រុកគេនេះគឺចិនដែលល្អល្អគេដឹងច្បាប់ដឹងទម្លាប់គេស្លូតស្លូតតែចិនដែលចូលស្រុកខ្មែរគឺចរិតដូចអាតកោហ៊ុនសែនអញ្ចឹងភាកច្រើនគឺអញ្ចឹងហ្មងចិនដែលចូលស្រុកខ្មែរគឺកងកាចព្រៃខ្សែតាមចរិតអាអ្នកដឹកនាំនឹងហ្មងហើយអ្នកដឹកនាំបញ្យល់តែពួកអាប្រភេទអញ្ចឹងដើម្បីបានពុករលួយច្រើនវាមិនខ្វល់ប្រជាជនងាប់ព្រោះយ៉ាងម៉េចទេសំខាន់ឲ្យតែបានលុយចូលកប៉ាល់វាពួកអាចិនប្រភេទនេះនៅស្រុកគេគេលេងទទួលស្គាល់ហើយហ្នឹងចិនខូចខលប្រភេទនេះគ្មានណាគេយកទេអញ្ចឹងហើយមានតែពួកអាហ៊ុនសែនហ្នឹងហើយដែលវាយកចិនប្រភេទហ្នឹងចូលស្រុកគ្មានដឹងច្បាប់ទម្លាប់ទេបុកគេរះពេញនឹងជីវិតគេស្មើនឹងសัตว์មិនណាថោកទាបពួកថោក។